mấy năm sắc xa thú mấy bí sẵn bạch kết tế Don Bosco khát ra xe nụ. Sẵn bạch kết tế Don Bosco khát ra xe nụ dịch nhóm miên kết tế dù xôn chung mẹp chung nọ bồn bồn sẵn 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 sẵn. Để tập tế bạch chọc nạn tí đập bì cầm ra tụ tình dạp hôm tình hòa bài thiếp thả. Sẵn bạch kết tế Don Bosco nâng tuần tuôn sẵn áo châu riêng được chung nằm sắc xa bí bó đọc mùi bí bó đọc bầy. Để nâng bạch kết tế tụ tình ngay tí đập rạm đọc ngay tí đập rạm bầy khát xây hạ chung nằm bí bó đọc mùi. នៅក្នុងសាលាបច្ចេកទេសដុនបូស្កូនេះផងដែរបងប្អូនត្រូវរៀនរយៈពេល2ឆ្នាំដែលក្នុងនោះបងប្អូនត្រូវមានមុខជំនាញដែលបងប្អូនអាចជ្រើសរើសមានដូចជាផ្នែក ខេត្តតាកែវក៏ដូចជាខេត្តកែបតួលហើយមានបំណងចង់សិក្សានៅសាលាបច្ចេកទេសដុនបូស្កូខេត្តកែបត្រូវមកធ្វើការដាក់ពាក្យនៅសម្ភារនៅសាលាបច្ចេកទេសដុនបូស្កូខេត្តតាកែវនោះដែលលក្ខខណ្ឌនៅក្នុងការដាក់ពាក្យនៅក្នុងសាលាបច្ចេកទេសដុនបូស្កូខេត្តតាកែវ1អូនអូនត្រូវមកជាមួយអាណាព្យាបាលឬឪពុកម្ដាយ2ត្រូវជួបជាមួយលិខិតបានបញ្ជាក់ថាជាប់នឹងលក្ខបត្រ3ជួបជាមួយរូបថតបួនគុណនិងប្រមួយចំនួន3សន្លឹក4 ជួបជាមួយសិស្សគ្រូសាស្ត្រថតចំឡងរូបជាមួយច្បាប់ដើមដូច្នេះដើម្បីកុំឲ្យឱកាសដល់ល្អនេះកន្លងផុតអសោះប្រញាប់ឡើងរួចរាល់ឡើងព្រោះការទទួលសិស្សឲ្យចូលរៀនមានចំនួនកំណត់សូមអរគុណ